จ้าวะลังไงพร้อมให้ลังใจทำไมไม่เป็นก่อนไอ้ไม่เป็นไอ้ไม่เป็นไปเตะใจก่อนไอ้ไอ้ตาตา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 បាទក្នុងឋានៈដែលកំពុងតែអនុវត្តតាមគោលការណ៍របស់ក្រសួងសាធារណការគ្រប់កាត់នៃការឆ្លងរាលដាលនៃ COVID-19 ហើយកំពុងអាជ្ញាធរនិងសមត្ថកិច្ចបាទគឺសូមអញ្ជើញគាត់ដើម្បីចុះទៅពិនិត្យសម្ណាក់តែគាត់មិនព្រមដោយសារគាត់ប្រឆាំងនឹងគោលការណ៍របស់រាជរដ្ឋាភិបាលនិងគោលការណ៍របស់ក្រសួងសុខាភិបាលដែលបានចូលរួមក្នុងការទប់ស្កាត់ការឆ្លងរាលដាលនៃ COVID-19 បាទខ្ញុំចាំតែមិនខ្ញុំចាំតែយើងចាំតែគឺ3ថ្ងៃហើយហើយទៅទៅមនុស្សខ្លាញ់ COVID ធ្វើឆ្លងឲ្យពីណាហើយបើដល់មកចាប់ខ្ញុំចាប់ចាប់ហើយខ្ញុំដឹងដែរហើយពួកឯងយ៉ាក់គោកបាញ់ទៅដែរណាបាទមកចែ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 កចាក់មកផងបាទនេះទៅពេញចាស់បាទបាទនេះខ្វាច់ខ្វាច់ជើងទៅតែឃើញមកបាទតែឃើញមកតែចែកល្បាន8បន្តិចបាទតាំងកពិតគាត់ចង់លបីទេគាត់និយាយហ្នឹងគាត់ចង់លបីហើយសួរហ្នឹងអាម៉ាំចែកតែសួរហ្នឹងឯងហើយអំចែកលើនេះក្បាលហ្នឹងឯងហើយហើយឥឡូវយើងទៅពេញវីដេអូអានេះខនទៅចាំដល់ហើយខ្ញុំតាមទីនឹងជិះបាទថាមិនចេះថាថាខូវិតថាអាយុ3ខែខ្លាំងតែខ្ញុំខ្លួននឹងកម្លាំងច្រកបាទខ្ញុំជើងគាត់ដើម្បីទៅប្រដឹកសំណាតែគាត់តែប្រដឹកខ្ញុំទៅប្រដឹកខ្ញុំទៅប្រាក់ពវៀនតែគាត់ថាមែនហាគឺចំទៅគាត់នឹងខាងនឹងគោលការណ៍របស់គាត់គោលការណ៍ពិបាលតែម្ដងបាទព្រឹទ្ធមិនអាចតបនឹងខមមិនបានទេដោយសារអីកំពុងតែវាមើលមិនឃើញខាងខាងបាទគាត់ឈប់ជេរបាទឥឡូវនេះគាត់លើកអីវ៉ាន់មកហើយដោយសារណែនាំបញ្ចូលបាទមានតាំងគ្រប់ពេលម្នាក់ទៀតបាទគាត បានអូខេបានពូនសខាតាប្រឹងចាប់ជាមកទីនេះចឹងហ្នឹងអូទីនេះទីនេះមួយយកមានមកណា
โอ้อาเทพเจ้านานเราเถอะนะบ้านกอดบ้านล่างรถยนต์หายนั่งเจนดำนาเตอร์โทรจะตายเลยตายไป